ចានិងខ្ញុំសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានព័ត៌មានតាមគេហទំព័រ YouTube ជាថ្ងៃនេះដែរនិងខ្ញុំមានព័ត៌មានថ្មីមួយដែលចង់ចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាតាមដានស្ដាប់ក៏ដូចជាទស្សនាចារព័ត៌មានមួយនេះគឺតកតងទៅនឹងមកមើលរូបភាពជាច្រើនសន្លឹករវាងលោកបយផកននិងប្អូនស្រីស្និទ្ធស្នាលគ្នាឃើញហើយគឺពិតជាគួរឲ្យច្រណែនលោកបយផកនគឺជាតារាសម្ដែងប្រុសមួយរូបដែលពូកែនិយាយជាពិសេសគឺលោកតែងតែបង្កើតភាពរីករាយរាល់ពេលដែលចូលរួមនៅក្នុងកម្មវិធីសិល្បៈនានាបើទោះបីជាចូលប្រឡូកនៅក្នុងវិស័យសិល្បៈជាង10ឆ្នាំមកហើយក៏ដោយក៏ប៉ុន្តែប្រជាប្រិយភាពរបស់លោកគឺកាន់តែកើនឡើងពីមួយថ្ងៃទៅមួយថ្ងៃជារឿយៗតារាប្រុសវ័យ34ឆ្នាំរូបនេះគឺតែងតែនាំក្រុមគ្រួសារទៅធ្វើដំណើរកំសាន្តនៅឯក្រៅប្រទេសរាល់ពេលដែលលោកទំនេរពីការងារយ៉ាងមានសុភមង្គលជាទីបំផុតជាមួយគ្នានេះដែរលោកក៏តែងតែផុសរូបថតជាច្រើនសន្លឹកនៅក្នុង Instagram ផ្ទាល់ខ្លួនដើម្បីឲ្យអ្នកគាំទ្របានទស្សនាផងដែរភាគច្រើននៃរូបទាំងនោះគឺបង្ហាញឲ្យឃើញថាលោកគឺពិតជាមានភាពស្និទ្ធស្នាលគ្នាយ៉ាងខ្លាំងជាមួយនឹងប្អូនស្រីរបស់លោកដែលមានឈ្មោះថាវ៉ាន់ម៉ៃចាគួរបញ្ជាក់ផងដែរថាវ៉ាន់ម៉ៃគឺជាកូនស្រីពៅនៅក្នុងគ្រួសារគឺនាងទទួលបានក្តីស្រឡាញ់និងការយកចិត្តទុកដាក់យ៉ាងខ្លាំងពីសមាជិកគ្រួសារនៅក្នុងក្រុមគ្រួសារទាំងអស់ជាពិសេសគឺលោកបយផកនផ្ទាល់តែម្ដងចាពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី1នេះគឺតកតងទៅនឹងចាលោកបយផកននិងប្អូនស្រីពៅរបស់លោកយើងឃើញថាអ្នកទាំងពីរគឺពិតជាមានភាពស្និទ្ធស្នាលនឹងគ្នាខ្លាំងមែនទែនចាលោកបយផកនគឺតែងតែចាប់ផ្ដល់ក្តីស្រឡាញ់និងការយកចិត្តទុកដាក់ចំពោះប្អូនស្រីពៅរបស់លោកចាមើលទៅគឺលោកពិតជាស្រឡាញ់ប្អូនស្រីរបស់លោកខ្លាំងមែនទែនតែម្ដងចាដោយដែលពុកម៉ែបងប្អូនទាំងអស់គ្នាបានតាមដានទស្សនារូបភាពនេះអញ្ចឹងចាឃើញថាលោកបយនិងប្អូនរបស់លោកគឺពិតជាស្រឡាញ់គ្នាខ្លាំងមែនទែនចាដែលមើលហើយគឺពិតជាគួរឲ្យច្រណែនចាហើយសម្រាប់ព័ត៌មានខ្លីមួយនេះក៏បានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel នាងខ្ញុំចាហើយនាងខ្ញុំក៏សូមបង្រៀនរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី2ដែលជាព័ត៌មានបន្តវិញម្ដងចាសូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចាសម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងអ្នកនាងសុគន្ធនិសាទ្រាំធ្វើទូរងនៅនាងសុគន្ធនិសាមិនអាចប្រជែងយកតំណែងលេខ1នៅហង្សមាសបានទេក្រោយពេលដែលនាងមានស្វាមីខណៈដែលអោកសុគន្ធកញ្ញានិងពេជ្រសុភាគឺនៅតែមានប្រៀបជាងនាងដដែលនៅពេលនេះការចុះខ្សោយរបស់សុគន្ធនិសានៅពេលនេះក្រោយពេលដែលនាងគ្មានអតីតគូស្នេហ៍គឺលោកសុកចំណូលនៅហង្សមាសជាអ្នកធ្វើបទចម្រៀងឲ្យនាងច្រៀងដូចមុនទើបធ្វើឲ្យសុគន្ធនិសាពិបាកដណ្ដើមភាពលេចធ្លោដោយកាលពីឆ្នាំ2007អ្វីដែលធ្វើឲ្យសុគន្ធនិសាស្រងាក់ចិត្តនោះគឺហងមាសបានដកតំណែងគ្រូបង្វឹកនៅក្នុងកម្មវិធី The Voice Kids Cambodia ពីនាងដោយដាក់កញ្ញាសុវិសាជំនួសវិញហើយអ្នកជំនាញធ្វើបទភ្លេងនៅហងមាសបាននិយាយថាផលិតកម្មមួយនេះនឹងប្រគល់តំណែងផ្សេងឲ្យនាងកាន់វិញជាក់ជាមិនខានប៉ុន្តែបើមិនឲ្យកាន់វិញទេគឺមានន័យថាហងមាសចង់ទម្លាក់សុគន្ធនិសាមែនទែនហើយនៅពេលនេះអ្វីៗបានលាតត្រដាងច្បាស់ហើយព្រោះអ្នកនាងសុគន្ធនិសាមិនបានកាន់តំណែងជាគណៈកម្មការ
នៅក្នុងកម្មវិធីប្រឡងចម្រៀងថ្មីរបស់ហងមាសដែលមានឈ្មោះថា X Factor Cambodia នោះទេព្រោះហងមាសបានជំរុញកញ្ញាអុកស្គុនកញ្ញានិងកញ្ញាសុកសៃលលីនឲ្យចាប់ដៃជាមួយនឹងលោកខេមរៈស្រីមុននិងលោកណុបបាញ់រិទ្ធជំនួសវិញការមិនបានប៉ះប៉ូវទៅលើសកលនីសារបស់ផលិតកម្មរស្មីហងមាសនៅពេលនេះធ្វើឲ្យមានការខ្សឹបខ្សៀវគ្នាពីសំណាក់តារាមួយចំនួនថាសកលនីសាអាចនឹងវិលទៅត្រនំចាស់គឺត្រនំថោនសាជាថ្មីវិញមិនខានឡើយព្រោះថោនគឺបើកទ្វាររងចាំស្វាគមន៍នីសាគ្រប់ពេលវេលាទាំងអស់ប៉ុន្តែការយល់បែបនេះត្រូវបានអ្នកដឹកនាំសម្ដែងនៅផលិតកម្មរស្មីហងមាសម្នាក់បានទាត់ចោលដោយអះអាងថាបើទោះបីជាពេលនេះសកលនីសាមិនសូវមានបទចម្រៀងល្បីៗដូចមុនមែនប៉ុន្តែហងមាសលើកនីសាឲ្យច្រៀងតាមបណ្ដាខនសឺតធំៗនិងឲ្យធ្វើជាតួឯកជាបន្តបន្ទាប់ដូច្នេះហើយមានរឿងអីដែលសកលនីសាទៅថោនវិញនោះអ្នកដឹកនាំសម្ដែងខារ៉ាអូខេដោយសុំមិនឲ្យបញ្ចេញឈ្មោះនោះបាននិយាយថាសកលនីសានឹងមិនទៅថោនវិញទេហើយនៅក្នុងពេលឆាប់ឆាប់ខាងមុខនេះនាងនឹងចេញទៅរស់នៅតាមស្វាមីរបស់នាងនៅសហរដ្ឋអាមេរិកជាក់ជាមិនខានហេតុនេះហើយលោកជឿជាក់ថាហងមាសគឺជាត្រនំចុងក្រោយរបស់សកុននីសាហើយនៅនាងសកុននីសាគឺបានរៀបការកាលពីថ្ងៃទី1ខែធ្នូឆ្នាំ2017កន្លងទៅជាមួយនឹងលោកចៅសម្បត្តិហៅសម្បាដែលជាអនិកជនខ្មែររស់នៅសហរដ្ឋអាមេរិកគឺរស់នៅក្នុងរដ្ឋ Lowell ហើយពេលនេះនាងមិនទាន់បានពពោះកូនដំបូងនៅឡើយទេនាងសុគន្ធនីសាគឺធ្លាប់ប្រាប់នាយកព័ត៌មានយើងថាមុនពេលដែលរៀបការគឺនាងបានត្រៀមចិត្តនិងត្រៀមកាយអស់ទៅហើយថាបើទោះបីជាមានការគ្រប់គ្រងបានប៉ុណ្ណាក៏នាងអាចទទួលយកបានដែរគឺមិនចង់ប្រកួតប្រជែងជាមួយនឹងអ្នកណានោះទេចំពោះរឿងដំណែងនៅក្នុងកម្មវិធី The Voice Kids Cambodia វិញមិនមែនហងមាសជាអ្នកដកនាងចេញនោះទេគឺនាងសុំឈប់ដោយខ្លួនឯងដោយសារតែគ្មានពេលវេលាគ្រប់គ្រាន់ហេតុនេះហើយនាងមានរឿងអីដែលត្រូវអាក់អន់ចិត្តជាមួយនឹងហងមាសនោះដែលចំពោះគម្រោងយកកូនវិញនីសាបាននិយាយប្រាប់ថាមិនមែននាងខ្លាចធ្លាក់កូនទេក៏ប៉ុន្តែមកពីមិនទាន់ដល់ពេលដែលត្រូវយកកូនទៅតាមគម្រោងទៅពេលនេះនាងមិនទាន់មានដំណឹងល្អនៅនាងសកលនីសាគឺបានឆក់ដំណែងតួឯក3រឿងជាប់ៗគ្នានៅហងមាសគឺរឿងសិសិរដូវក្នុងបេះដូងរឿងរាជនីភូមិគ្រឹះនិងរឿងប្រវេសន្តរជាដកដែលការសម្រុកថតកូននេះត្រូវបានគេគិតថាសកលនីសាចង់បន្សល់ទុកស្នាដៃនៅក្នុងខ្សែភាពយន្តមុនពេលដែលនាងដើរចេញពីវិស័យសិល្បៈអ្នកនាងសកលនីសាធ្លាប់បានបង្ហើបប្រាប់ថាស្វាមីរបស់នាងគឺចង់ឲ្យនាងលាឈប់ពីសិល្បៈក៏ប៉ុន្តែនាងបានប្រាប់មូលហេតុទៅប្តីថាមិនអាចឈប់បាននៅពេលនេះនោះទេព្រោះនាងបានតស៊ូនៅក្នុងអាជីពមួយនេះជាង10ឆ្នាំមកហើយអញ្ចឹងគឺត្រូវតែបន្តទៅមុខទៀតហើយការចាក់ចែងឬក៏លាឈប់ទាល់តែលែងមានការគ្រប់គ្រងពីបងប្អូនទើបនាងព្រមដើរចេញចាប់ពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ព័ត៌មានទី2នេះគឺតាក់ទងទៅនឹងអ្នកនាងសកលនីសាចាដោយសារតែតែថ្មីថ្មីនេះគឺអ្នកនាងសកលនីសាមិនសូវមានបទចម្រៀងថ្មីថ្មីក៏ដូចជាបទផ្ទុះដូចជាពេលមុនចាទៅត្រូវបានគេលើកឡើងថាសកលនីសាពេលនេះគឺចាបានត្រឹមតែធ្វើជាតួរងនៅផលិតកម្មហងមាសតែប៉ុណ្ណោះគឺមិនអាចប្រជែងជាមួយនឹងកញ្ញាអុកស្គុនកញ្ញានិងកញ្ញាចាប់ពេជ្រសោភាដែលជាតួឯកប្រចាំនៅហងមាសបានឡើយ
ចា៎ហើយសម្រាប់ព័ត៌មានមួយនេះក៏បានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនាព័ត៌មានដែលចេញពី Channel របស់នាងខ្ញុំចា៎ហើយនាងខ្ញុំក៏សូមខន្តីអភ័យទោសផងដែរចា៎ប៉ះសិនបើនាងខ្ញុំមានការអានក៏ដូចជាអត្ថាធិប្បាយនៅកន្លែងណាមួយចា៎មានកំហុសខុសឆ្គងដែលកើតឡើងដោយអចេតនានោះចា៎ក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនាងខ្ញុំផងចា៎ហើយសម្រាប់ពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា